បងថ្លៃបងថ្លៃមួយណាមកយើងមិនដែលស្គាល់ យើងប្រពន្ធបងសិត ប្រពន្ធសិតបងសិតស្លូតស្លូតមើលមើលចឹងទេមិនក៏មានប្រពន្ធចង់ណែមុខមាត់ស្អាតបានប៉ុណ្ណឹងដែរមិនធ្វើប្រពន្ធចង់គេចឹង យើងមលិះ ម្លិះណាមុខមាត់ចឹងបងថ្លៃយើងណាស្លូតស្លូតមើលមើលហីមិនមែនចេញមកញ៉ាញ់ដាក់យើងចឹងហី ពីមុនស្លូតមែនតែឥឡូវកែហើយកែទាំងសម្ផស្សកែទាំងឈ្មោះកែទាំងចរិតពីស្លូតមកកាច់កុំឲ្យប្អូនថ្លៃនេះមើងងាយពេក អាយ៉ាឆ្លើយហ៊ានដាក់ខ្ញុំមែន ហេហេម៉ាច់ម៉ាច់ ខ្ញុំនិយាយមែនគិតគិតទៅបងឯងល្ងងណាស់ល្ងងជាងគោទៀត ថៃទៀតហើយមិនមកថាបងល្ងង បងឯងមើលមីគីមមើលម៉ែចែកអីឲ្យវាខ្លះ ចែកដូចតែគ្នាទេវាបានមាសមកតលឹងដីមហាត់ដូចតែយើងដែរហ្នឹងហី ដឹងតែដូចឲ្យបងឯងគិតមើលមើលវានៅមួយម៉ែស៊ីចុកមួយម៉ែវាមានអស់ថ្លៃផ្ទះថ្លៃភ្លើងដូចយើងអត់ហើយបងឯងគិតមើលយើងមើលថ្លៃផ្ទះថ្លៃទឹកថ្លៃភ្លើងមហូបចុកហ៎មួយខែមួយខែចំណាយអស់ប៉ុន្មានបងឯងគិតមើលបានអីសល់ តែឥឡូវចោលបងធ្វើម៉េចហ៎ បងឯងសរសើរម៉ែនៅដែរទៅ អីមកសើមិញម៉ែរកកាប់បងផងអង្គសុំតែពីរកំប៉ុងឯងគាត់ជេរមុខក្រោយហ៎ មានម៉ែណាកាប់កូនងាប់អី ម៉ែណាបងមិនដឹងទេតែម៉ែនិតបងកាចណាអូនត្រូវកាប់កាប់ហ្មង បងឯងកុំរៀនបភ្លើពេកឲ្យឆ្លាតដូចប្អូនបងឯងមីគីមនឹងមើល ឥឡូវអញ្ចេះមកសើមិញបងទៅយកអង្គហ្នឹងបងលឺម៉ែនិយាយថាបើឯងនៅមកម្ដងទៀតឯងនាំប្រពន្ធឯងមកហ្មងទៅបងចាំពាក្យដឹងឥឡូវល្ងាចហ្នឹងបងទៅហើយឯងធៀមអីវ៉ាន់ហើយពេលបងទៅបើសិនជាលឺម៉ែបងនិយាយថាហៅឯងមកបងចូលទៅនៅហ្មងមិនដែរ អញ្ចឹងក៏បាន អឺរៀបចំកៅអៅយ អឺចាំខ្ញុំអ្នករៀបម៉ែអ្នកទៅមុនណា អឺតោះ តោះ ម៉ែខ្ញុំនឹកប្រពន្ធខ្ញុំខ្ញុំចង់ទៅរកប្រពន្ធខ្ញុំ ទៅទៅហើយកូនហើយទៅហើយទៅលួងប្រពន្ធផងណាថាកុំប្រកាន់តែគឹមអីវានៅក្មេងអត់ដឹងអីទេមីនឹងនោះដឹងអត់ បានម៉ែ ហើយហៅប្រពន្ធប្រទេសវិញមក បានហើយបាទអញ្ចឹងខ្ញុំទៅណាម៉ែ ចាកូន ប្តីម៉ែសុខសប្បាយអត់ អឺក្មួយហើយក្មួយពីណាគេវិញហ្នឹងបានមកហៅវិញម៉ែម៉ែហ្នឹង ចាម៉ែខ្ញុំមលិះកូនប្រសាមកឯងណាបងបែស្គាល់អូនណែអូនប្រពន្ធបែងណា ប្រពន្ធខ្ញុំប្រពន្ធបងណាមុខចឹងហ៎ អូនទៅមកពីស្រុកអូនទៅកែសម្ផស្សហ្នឹងណា ទេម៉ែម្ដងទេកែប្រពន្ធណាខុសគ្នាដាក់ញ៉ាំហ្នឹងកូនហើយកូនឯងមានចំណាំអីអត់ប្រពន្ធខ្លួនឯង អូម៉ែខ្ញុំចំណាំបានហើយប្រពន្ធខ្ញុំកាយ៉ៅគូត ហ្នឹងហើយបើកូនឯងចំណាំថាប្រពន្ធខ្លួនឯងមានកញ្ចៅគូបចឹងនាំទៅមើលទៅព្រោះអីវាមិនដឹងណាកែមុខកែមាត់ណាកែតាំងសលេងទៀតកូនអាចសង្ស័យតែខ្ទើយទេ អូមែនតាម៉ែ ម៉ែសម័យឥឡូវកែសម្លេងក៏បានខ្ទើយណាស្អាតដូចខ្ញុំហ៎ តើឥឡូវចេះដើម្បីបញ្ជាក់ថាអនឯងប្រពន្ធបងឬក៏មិនមែនបងសុំមើលគូតតិច ចា អឺកូនបើមើលមើលនឹងហ្មងម៉ែមើលដែរ ម៉ែមើលហ្នឹងមិនកាមេរ៉ា2 3មើលហ្នឹងមក អេកូនឯងទៅមើលគូតប៉ុណ្ណឹងយូរយូរហើយ ម៉ែអើយម៉ែម៉ែប្រពន្ធខ្ញុំមែនតើ អូយកូនមកសាម៉ែលោកស្អាតម៉ែរឿងឡើងស្វែលអើយមុខបានក៏ស្អាតតែម៉ែឆ្ងល់ហ៎កូនច្រមុះលើកមុនស្រួចស្អាតហើយមិនកូនឯងទៅកែឲ្យច្រមុះធំចឹងវិញ ខ្ញុំតកែច្មោះឲ្យដូចម៉ែឯងឲ្យម៉ែឯងស្រឡាញ់ខ្ញុំច្រើន អូ ហើយច្មោះហ្នឹងហុងស៊ុយហ៎ម៉ែ ហ្នឹងហើយច្រមុះធំចឹងមកហុងស៊ុយ ចា អញពងចង់កែទូចវាទៅកែធំស្អាតកូនស្អាតស្អាតហុងស៊ុយតាកូនទេកូនម៉ែដូចឆ្ងល់ដល់ហើយគេទៅកែច្រមុះឲ្យទូចកូនឯងកែច្រមុះឲ្យធំចឹងហើយធំនឹងដូចទៀតហ្មងដូចបេះដាក់ហ្មងកូន ម៉ែជាងសម័យឥឡូវគេចង់កែមិនក៏បានដែរម៉ែខ្ញុំមិនត្រឹមនឹងកែទាំងសម្ផស្សទេខ្ញុំតកែឈ្មោះទៀតហ៎ ហាហើយកែជាដាក់ឈ្មោះអីយោ ដាក់ឈ្មោះអាមុច អូកុំសាអញខ្លាញ់ខ្លាញ់មិនទេវ៉ៃឈ្មោះនេះទៅដាក់ឈ្មោះនោះវិញអមកចេះព្រោះតាកូនព្រោះទេកូនហើយចុះកូនអញក៏កែកែម៉េះកែទាំងមុខកែទាំងមាត់ហើយកែទាំងឈ្មោះទៀតហើយចុះចរិតរឹកពេលហ្នឹងមានកែអត់ហើយឥឡូវហ្នឹងស្លូតឯកាញ់ សតក៏បានកែក៏បានដែរម៉ែតាមកលៈទេសៈ បើតែសម្ដីហ្នឹងប្រហែលជាមិនស្លូតទេងាប់អាគឹមអញហើយ តើម៉ែឥឡូវកុំសួរប្រពន្ធខ្ញុំច្រើនពេកខ្ញុំបែកប្រពន្ធខ្ញុំយូរមិននឹកសឹងអីហីខ្ញុំនាំប្រពន្ធខ្ញុំចូលបន្ទប់ពិនិត្យកាយ៉ៅគូតសិន ហើយចុះមិញពិនិត្យអត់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 អី អត់ច្បាស់ម៉ែពេលដល់ក្នុងបន្ទប់បានពិនិត្យឃើញច្បាស់ហ្មងណាម៉ែណា ទេអញឯងអញបានកូនភាសាពីរដល់មិនទេអាមួយក៏យកគូតអាមួយសាក់គូតហើយតែពេលអាកូនឯងបង្កើតនោះបោគូតហើយតែពេលអញនេះពឹកជួយគូតវិញទេពូជអញសិតតែគូតទាំងអស់ហ្មងណាដល់មិនមិនទេវ៉ៃ ហេអាគឹមហើយមកពីណាណាមានដាំបាយដាំទឹកអីហ៎ ហើយយកពីណាគេមិនក៏ស្គាល់ខ្ញុំច្បាស់ម៉េច អញបងថ្លៃអីណា បងថ្លៃបងថ្លៃមួយណាមកយើងមិនដែលស្គាល់ យើងប្រពន្ធបងសិត ប្រពន្ធសិតបងសិតស្លូតស្លូតមើលមើលចឹងទេមិនក៏មានប្រពន្ធចង់ណែមុខមាត់ស្អាតបានប៉ុណ្ណឹងដែរមិនធ្វើប្រពន្ធចង់គេចឹង យើងមលិះ ម្លិះណាមុខមាត់ចឹងបងថ្លៃយើងណាស្លូតស្លូតមើលមើលហីមិនមែនចេញមកញ៉ាញ់ដាក់យើងចឹងហី ពីមុនស្លូតមែន តែឥឡូវកែហើយកែទាំងសម្ផស្សកែទាំងឈ្មោះកែទាំងចរិតពីស្លូតមកកាចកុំឲ្យប្អូនថ្លៃនេះមើងងាយពេក អាយ៉ាឆ្លើយហ៊ានដាក់ខ្ញុំមក ហេហេម៉ាច់ម៉ាច់ មានម៉េចអត់ឃើញមនុស្សពងវាយគ្នាបងឯងឲ្យប្រពន្ធតកែសម្ផស្សកែចរិតហ្នឹងណាបានចេញមកញ៉ាំញ៉ាំឲ្យមករុញក្បាលខ្ញុំទេនេះ អើយហើយសិតតែបងប្អូនគ្នាតើមានរឿងអីនិយាយគ្នាថៃ និយាយគ្នាបាច់បងឆ្លើយយ៉ាងនេះមកវាយវាមួយមកមកឡើង ហើយមានរឿងអីគេហ៎តែមកខាំនៅឆ្កែហ្នឹងហ៎ ម៉ែមើលប្រពន្ធមិនសិតឆ្លើយត្រឹមជាសាច់ថ្លៃទេតែមានក្រុមចាស់ផ្ទះសោះមើលម៉ែលែងវាយវាមួយមក អើយស្អាតហើយមើលឥឡូវបាយគ្នាងាប់សាច់ឲ្យវាបាយចូលក្នុងផ្ទះ ចូលផ្ទះ ចូលមក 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 ណាមក ដាក់មក ណាមក ហើយខ្លាំងវាយមុនមក ហើយខ្លាយវាយមុនមក ហើយមកវាយមក វាយមកដាក់មកដាក់ ជប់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 មុនវាយស្ដាប់លក្ខខណ្ឌសិនទី1ហាមឲ្យសក់ទី2ហាមខ្វាញ់មុខណោះគូពិសេសត្រៀមវាយម៉ែអើយខ្ញុំមកសុំកពីកំប៉ុងសោះវាវាយខ្ញុំចង់ងាំម៉ែម៉ែអើយអីហៅមកទៀត ហើយមករត់អីទៀតហើយហ៎ សុំកម៉ែពីកំប៉ុង តែគេយកថ្ងៃមុនមកធំឥឡូវមកយកពីកំប៉ុងទៀតអញអត់មានទេ ស៊ីអស់ហើយមកធុងហ៎ ហើយចុះអញក៏ស៊ីស៊ីមែនអាតំយកតែម្សិលមិញសិនហ្នឹង ខ្ញុំស៊ីផងលក់ហងម៉ែ1គីឡូ3000ណា ងាប់អញណាល្ងាចមិញអញខំទិញពេញឲ្យគេឥឡូវអញអត់មានទេបោកបាក់ពេកបាត់កាមកនៅទេអញមក អូនអើយម៉ែនៅជាមួយហើយដើរមកដើរមក អញនិយាយលេងទេអត់មានឲ្យមកទេអញនិយាយលេងទេអញនិយាយលេងទេអញនិយាយលេងទេអញហើយលេងមកមែនហ្មងអញអត់ឲ្យឯងនៅទេអង្គពីកំប៉ុងអញឲ្យតោះឥឡូវចេញ ម៉ែគ្រប់ពីសច្ចៈហងម៉ែឯងមិញថាឲ្យខ្ញុំនឹងមកនៅនឹងឥឡូវខ្ញុំមកនៅនឹងហើយមិនទៀត អត់ទេអញនៅតែពីរនាក់អញចង់ងាប់ហើយថែមអញម្នាក់ទៀតអញងាប់ហ្មងអញឲ្យនៅទេ ម៉ែធ្វើអីឲ្យស្មើភាពគ្នាមើលអាគីមកវាបានទាំងមាសមកច្រឡឹងហើយដីមហាត់ដូចគ្នាទេហ្នឹងចុះមិនវានៅមួយម៉ែឯងកើតខ្ញុំនៅប្រហែល វាខែក្រោយវាចេញហើយ ខ្ញុំខែក្រោយចេញដែរ ស្អែកឡើងវាចេញហើយឥឡូវឯងទៅមុនវា អត់ទេស្អែកខ្ញុំខ្ញុំចេញដែរ អារត់អាខ្លាញ់ងាប់ឯអារត់ ងាប់អីងាប់ហើយម៉ែឯងក៏លំអៀងម៉េះកូនខ្លួនឯងបកើសោះទៅដូចសាច់ដតី អើឥឡូវនៅនៅណាតានិយាយឲ្យហាមឆ្លោះគ្នាមកអាគឹមហើយបើអាគឹមចេញពេលណាហើយចេញពេលហ្នឹងដូចគ្នា តែវាចេញខ្ញុំទៅដែរឥឡូវខ្ញុំទិញបាយម៉ែម៉ែឯងចង់បាយទៅខ្ញុំហូបហ៎ ឆ្នាំមានណាចេះរត់ចេះខ្លួនឯងអត់ទេ ម៉ែបងពិបាកបដៅឃើញទេតោះទីបាយ ម៉ែប្តីប្រពន្ធរត់មិនបានមកនៅមួយយើងវិញចឹង កូនអើយម៉ែមិនឲ្យវានៅដែរហ្នឹងតែវាថាម៉ែលំអៀងវាថាអាគឹមនៅបានមិនវានៅមិនបានកូនដូចគ្នាសោះហ្នឹងឥឡូវបងកូនអើយសិតតែបងប្អូនឯងទេស្រឡាញ់គ្នាទៅអាណិតវាឲ្យវានៅដែរទៅណាកូនណា ម៉ែបងប្អូនខ្ញុំអាណិតខ្ញុំស្រឡាញ់ចេះតែស្រឡាញ់ហើយប៉ុន្តែវាមានគ្រួសាររៀងខ្លួនអស់ណាម៉ែគួរតែចេះខំប្រឹងប្រែងខ្លួនឯងហើយមកពឹងខ្ញុំតែម្នាក់ឯងខ្ញុំរត់មិនរួចប្តីប្រពន្ធខ្ញុំក៏ចង់មានចង់បានដែរម៉ែហើយបើម៉ាក់ម៉ាក់ហ្នឹងប្តីប្រពន្ធខ្ញុំប្រហែលជាអត់ត្រូវគ្នាទេបែកគ្នាហ្មង ហើយលោកឲ្យម៉ែធ្វើមិនកូនតែវាថាតាអាគឹមចេញវាចេញដែរហើយកូនទ្រាំតិចទៅ ម៉ែអាគីមនៅមួយឆ្នាំហ្នឹងណាវាអត់ទាន់ចេញទេណា ចាំមើលម៉ែនិយាយមួយវាទៀត ឥឡូវចេះម៉ែខ្ញុំសុំម៉ែចេញទៅនៅក្រៅពីអ្នកប្តីប្រពន្ធខ្ញុំណាហើយផ្ទះហ្នឹងម៉ែឲ្យណាគេឲ្យទៅខ្ញុំអត់ខ្វល់ទេហើយបើម៉ែឈឺចាំខ្ញុំមកមើល ទេកូនបើកូនឯងនិយាយចឹងងាប់ម៉ែហើយព្រោះឯម៉ែរាល់ថ្ងៃគឺពឹងដោយសារកូនឯងហើយបើកូនឯងទៅបាត់មានអាណាគេធ្វើបាយធ្វើម្ហូបឲ្យម៉ែបើអំពឹងអាពីរអ្នកបងប្អូននឹងនោះម៉ែដឹងងាប់ហើយរាល់ថ្ងៃវាអត់មានស្រឡាញ់ម៉ែទេណាកូនវាស្រឡាញ់តែទ្រព្យទេអារត់ណាគ្រាន់មកដល់ភ្លាមមិនប្រើម៉ែអាដាមម៉ែវាស៊ីបាត់ហើយហើយឲ្យម៉ែពឹងអីម៉ែឆ្ងល់ដែរកូនម៉ែទាំង3ចរិតគ្មានដូចគ្នាមិនបន្តិចហ្មងណាម៉ែរាល់ថ្ងៃបានតែកូនឯងមួយទេណាកូនឥឡូវកូនឯងទ្រាំតិចសិនណាកូនណា ម៉ែឥឡូវខ្ញុំគិតមិនឥឡូវនេះ ឥឡូវចេះទៅអឺចាំមើលម៉ែទៅភាសាមកអ៊ំឯងណាឥឡូវកូនឯងទ្រាំសិនណាកូនកុំមាត់អីណាប្រាប់ប្រពន្ធតាមហ្នឹងណា បាទម៉ែ អឺអញអញ ម៉ែអូនអូនឯងប្រពអត់មានកាយ ខ្ញុំនឹងពិបាកចិត្តរឿងកូនកូនហ្នឹងហ៎បង ចុះបងប្រាប់ឲ្យតាថាការឲ្យចែកទ្របចែកដីឲ្យវាទៅនៅក្រៅអស់ទៅ ខ្ញុំចែកឲ្យហើយតាបងឲ្យវាមានមកតឡងដីមកហាត់ឲ្យវាទៅនៅក្រៅអានោះទៅនៅបានមកមួយឆ្នាំមកវិញដែរហើយបើគេវាព្រមចេញទេឥឡូវខ្ញុំគិតមិននេះហើយឥឡូវហ្នឹងវាឆ្លោះគ្នារាល់ថ្ងៃតាំងអាសាច់បកាតាំងអាសាច់ថ្លៃពិបាកនិយាយណាបងអើយខ្ញុំមកតាំងទ្រង់ចង់ងាប់ឯនេះ មកពីឯងចិត្តមិនដាច់ដោយសារតែឯងចិត្តមិនដាច់ហ្នឹងមកវានៅអញ្ចឹងហ៎ អើយបងឯងឲ្យចិត្តដាច់មិនសិតតែកូនកូនហ្នឹង ឥឡូវចេះបងផ្ដល់យោបល់មួយឯងទៅប្រាប់ធានភូមិធានឃុំឲ្យគាត់ជួយដឹងឮថាកូនណាគួរនៅកូនណាមិនគួរនៅ ដឹងស្អីទេបងគ្រាន់រឿងប៉ុណ្ណឹងសោះតែប្រាប់អ្នកដតីអីគេរឿងគ្រួសារអីសោះហ្នឹងចាត់ចែងមិនកើតអី អើបើឯងនៅតែរបៀបហ្នឹងទៀតណាថ្ងៃក្រោយវាឆ្លោះគ្នាអ្នកស្ដាយក្រោយមិន វាមិនដែរទេបងគ្រាន់រឿងប៉ុណ្ណឹងសោះវាមិនដែរដល់ អើបើឯងមិនជឿបងក៏ហើយតែចឹង អូខ្ញុំទៅវិញហីចឹងហ៎ ប្រាប់ឲ្យមិនជឿប្រាប់ឲ្យមិនស្ដាប់ប្រាប់ប្រធានភូមិប្រធានគុំគាត់ជួយដឹងលឺទៅហើយហ៎គឺទៅប្អូនក្បាលរឹងមែនណា